រណណង្គិច្ចហាមិពុទ្ធំសរណង្គិច្ចហាមិធម្មំសរណង្គិច្ចហាមិធម្មំសរណង្គិច្ចហាមិសង្ឃំសរណង្គិច្ចហាមិសង្ឃំសរណង្គិច្ចហាមិទុតិយំពិពុទ្ធំសរណង្គិច្ចហាមិទុតិយំពិពុទ្ធំសរណង្គិច្ចហាមិទុតិយំពិធម្មំសរណង្គិច្ចហាមិទុតិយំពិធម្មំសរណង្គិច្ចហាមិទុតិយំពិសង្ឃំសរណង្គិច្ចហាមិទុតិយំពិសង្ឃំតិយំពិពុទ្ធំសរណង្គិច្ចហាមិតតិយំពិពុទ្ធំសរណង្គិច្ចហាមិតតិយំពិធម្មំសរណង្គិច្ចហាមិតតិយំពិធម្មំសរណង្គិច្ចហាមិតតិយំពិសង្ឃំសរណង្គិច្ចហាមិតតិយំពិសង្ឃំសរណង្គិច្ចហាមិតិសរណគហណំបរិពុណ្ណំវេបន្តិបាណាតិបាតាវេរមនីសក្ហាបតំសមាទិយាមិបាណាតិបាតាវេរមនីតនិទានិវេរមនីសក្ហាបតំសមាទិយាមិអតនិទានិវេរមនីសក្ហាបតំសមាទិយាមិកម្មេសុមិច្ឆាចារាមវេរមនីសក្ហាបតំសមាទិយាមិកម្មេសុមិច្ឆាចារាមវេរមណីសក្ហាបតំសមាទិយាមិសាវាទិមវេរមណីសក្ហាបតំសមាទិយាមិអប្រមចរិយាវេរមណីសក្ហាបតំសមាទិយាមិប្រមចរិយាវេរមណីសក្ហាបតំសមាទិយាមិសុរាមេរយមជ្ជបមាតតហាណាវេរមណីសក្ហាបតំសមាទិយាមិសុរាមេរយមជ្ជបមាតតនិបញ្ចសក្ហាបតិនិសាធុកង្កត្វាអបមាទេអ្នកនិច្ចកលាំងសមារកេតពយំបេបន្តេកាលៈភោជនិវេរមនីសក្ហាបតំសមាទិយាមិវេកាលៈភោជនិវេរមនីសក្ហាបតំ
វាតិតវិសោកតេសនមាលាគន្ធវិលេបណធិរណមន្តណវិភូសណដ្ឋានាវេរមនីសកហាបតេងសមាតិយាមិណាចាតេតវាតិតវិសោកតេសនមាលាគន្ធវិលេបណធិរណមន្តណវិភូសណដ្ឋានាវេរមនីសកហាបតេងសមាតិយាជាសัจញៈមហាសัจណាវេរៈមនីសកហាបតេងសមាតិយាមិអញ្ចាសัจញៈមហាសัจណាវេរៈមនីសកហាបតេងសមាតិយាមិអិមង្ខៈខន្ធិតំណាបតបញ្ញត្តំឧបោសដ្ឋំអិមង្ខៈវត្តាសੰមេតេវៈអភិរាមសមាធិយាមេខ្ញុំព្រះករុណាសូមសមាធិនៅឧបោសតសិលដល់ដល់ក្រមដោយអង្គ8ដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ត្រង់ត្រាំបញ្ញាទុកហើយមានដើម៣នឹងរក្សាឲ្យបរិបូរអង្ការកំណត់ថ្ងៃនេះនឹងយកនេសោកុសលចូលជាឧបនិស័យធ្វើឲ្យច្បាស់នៅព្រឹងដល់ពីថ្ងៃតអនាគតទៅឯមកនោះអដ្ឋសកហាបតានិឧបោសដ្ឋសិលៈវៈសេនអិមញ្ញចរិតំអិមញ្ញចតិវៈសង្ឃសាធុកង្កត្វាអបបមាទេនៈសម្មារខេតតពំអាបន្តេសិលេនៈសុភិតំយន្តេសិលេនៈភុគ្គសម្បតិសិលេនៈនពុតំយន្តេតស្មាសីលំវិសោមតេហជីសោកាទុក្ខាទុក្ខំណាតេញំបើអន្តរព្រើគំបិណ្ឌោកាយវេជ្ជាចន្ទចរិតអត្តារម្ពុទ្ធធោកោព្រះគុណប្រកំណាត់អត្តោញំថោគំព្រះពុទ្ធគំយត្តោញំតតោទិដើមដៃនិងសង្ឃរួមរោគយ៉ាងប្រមិនឲ្យ
អសតេទេវតាសូមប្រងសំដែងធម្មង្គលតបប្រកបពុទ្ធសាសនាអំដើម្បីចិត្តចាំឲ្យប្រតិបត្តិតាមមេត្តានៃពុទ្ធសាសនាដែលជាសាសនារបស់សត្វលោកសូមអរបានលោកវិពុតចាត់ទុកក្នុងយានអនាគតបំបីគ្មានលះឡើយសូមអនុមោទនាស្ដាប់ធម៌ទេសនាយកបញ្ញាសូមអនុមោទនាអ្នកបន្ធុរតនតយស័កវន្តាមិទូលព្រះបង្គំខ្ញុំព្រះករុណាម្ចាស់សូមលើកកំបងអញ្ជលីតបសកាក្រាបថ្វាយបង្គំចំពោះជុំបីនៃព្រះត្រៃរតមានពុទ្ធរតនកែវគឺព្រះពុទ្ធមួយធម្មរតនកែវគឺព្រះធម៌មួយនិងសង្ឃរតនកែវគឺព្រះសង្ឃមួយដោយសេចក្តីគោរពនឹងដោយសេចក្តីជ្រះថ្លាដោយយ៉ាងក្រៃលែងកៅទាំង3យ៉ាងនេះមានគុណានុភាពអាចនឹងឆ្លុះបញ្ចាំងនៅសពសត្វតនិកោទាំងឡាយឲ្យបានស្គាល់ច្បាស់នៅបាបបុណ្យគុណទោសមកសរល្អអាក្រក់អ្វីជាដើមពិសេសជាជាងកៅដែលមាននៅក្នុងលោកខ្ញុំព្រះករុណាសូមនមស្ការដោយសេចក្តីគោរពទូលព្រះបង្គំខ្ញុំព្រះករុណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្តេចព្រះមហាសង្ឃរាជទាំង2គណៈសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករឿងនិងព្រះមន្ត្រីសង្ឃគ្រប់ព្រះឋានានុក្រមទាំងអស់នៅក្នុងព្រះរាជាកម្ពុជាខ្ញុំព្រះករុណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះគ្រូចៅអធិការវត្តបន្ទាយដីព្រមទាំងព្រះថេរានុថេរៈគ្រប់គ្រប់ព្រះអង្គទាំងអស់តែមានព្រះវត្តមាននៅក្នុងវត្តបន្ទាយដីតែកំពុងមានព្រះរោគពីពៀតបើនិយាយចំដែរតែកំពុងឈឺសូមនិមន្តស្ដាប់ហើយឲ្យជាពីពៀតជាពីជំងឺសម្រាប់ពរដល់ញាតិញោមជាពុទ្ធបរិស័ទស្រីប្រុសទាំងអស់គ្នាផងហើយថ្ងៃនេះញាតិញោមស្ដាប់ពធបណ្ដាលទៅហើយញាតិញោមណាអត់ទាន់បានបច្ច័យលោកអភិជនេះចិត្តតែចូលរួមទៅញាតិញោមណាសូមថ្ងៃនេះមួយថ្ងៃដោយសារប្រសងលោកអភិជនច្រើនដាក់សរុបច្រើនមិនស្មាននិយាយនៅកន្លែងនោះខ្លាចអត់ទលំទលាយអញ្ចឹងថ្ងៃនេះស្មាចង់សម្ដែងនៅរឿងរ៉ាវខ្លះដែលជាប់ទាក់ទងនៅក្នុងរឿងសិលញាតិញោមយើងថ្ងៃនេះបានស្ដាប់នៅអានិសង្ឃរបស់សិលបន្តទៀតថាអ្នកដែលមានសិលរមែងរួចផុតចាកទុក្ខដោយបល័យថាសីលេអ្នកនឹកឧត្តមយន្តិនោះណាបុគ្គលដែលមានសិលហ្នឹងគឺរមែងរួចផុតចាកទុក្ខសិលហ្នឹងល្អណាស់ញាតិញោមព្រាមម្នាក់ក្នុងកាលនោះដើរបបាញ់សត្វមកជីវិតរបស់គាត់គឺអត់មានធ្វើអីទេគិតតែបបាញ់សត្វថ្ងៃមួយព្រះភិក្ខុសង្ឃម្អងហ្នឹងនិមន្តសព្វសាយសាសនាអាត្មានិយាយរឿងឲ្យញាតិញោមស្ដាប់ម្ដងស្ដាប់ហើយញាតិញោមណាអាត្មានឹងនិយាយឲ្យពិរោះអត់លេងសើចទេដល់តែពេលអញ្ចឹងទៅស្រាប់តែលោកនិមន្តគោចរលិចព្រៃចូលវាលលិចវាលចូលព្រៃទៅក៏បានជួបជាមួយនឹងអ្នកបរបាញ់សត្វម្នាក់ហ្នឹងរត់ដកបាញ់សត្វបានញាតិញោមដល់តែថ្ងៃហ្នឹងមិនដឹងសើយ៉ាងម៉េចបាញ់អត់បានដល់តែបាញ់អត់បានអញ្ចឹងទៅ
កលែងមកឃើញលោកអីមកពីនិយាយភាសាឲ្យអសរុបបន្តិចថាពងខឹងមកពីលោកតងោលហើយបានអាចបាញ់សត្វអត់បានដល់ទៅពេលអញ្ចឹងដើរទៅកន្លែងផ្សេងប៉ុន្តែលោកចេះតែដើរតាមលោកមានឧបនិស្ស័យជាមួយញោមហ្នឹងហើយក្នុងកាលនោះភិក្ខុហ្នឹងដើរផ្សព្វផ្សាយសាសនាប្រពុតព្រះអង្គសម្ដែងថាមនីភិក្ខុទាំងឡាយណែឯងត្រូវដើរផ្លូវមួយតែមួយអង្គបានហើយកុំដើរផ្លូវមួយពីរអង្គពីព្រោះក្នុងកាលនោះភិក្ខុសង្ឃអត់ទាន់មានច្រើនទេញោមអញ្ចឹងដើរផ្សព្វផ្សាយសាសនាឲ្យបានទូលាយក្នុងមួយផ្លូវនោះគឺដើរតែមួយអង្គទេភិក្ខុអង្គនោះដើរចុះដើរឡើងទៅជួបនឹងព្រាហ្មណ៍ហ្នឹងដល់តែពេលអញ្ចឹងលោកសួរលោកសួរថាព្រះព្រាហ្មណ៍តើអ្នកឯងឈ្មោះអីឆ្លើយទាំងកំផងថាខ្ញុំឈ្មោះអរិយកៈតើលោកថាអរិយកៈហ្នឹងបានន័យថាអ្នកដែលមានសច្ចៈធម៌មានសច្ចៈភាពมันអាចសម្លាប់សត្វបានទេឬអត់បានទេគុណបើខ្ញុំរើសត្វมันបានទេប្រពន្ធខ្ញុំគូដណ្ដឹងខ្ញុំនឹងម៉ែក្មេងនឹងប្រកាសជាខឹងព្រោះម៉ែក្មេងខ្ញុំនឹងកាចហើយប្រពន្ធខ្ញុំនឹងក៏កាចដែរអញ្ចឹងបើបាញ់អត់បានទេគឺប្រកាសជាគាត់ខឹងណាដល់តែពេលអញ្ចឹងលោកថាអត់អីទេអត់បានសត្វតែអ្នកឯងបានសិលហ្នឹងនិយាយភាសាទំធោះថាអ្នកឯងអត់បានសត្វតែអ្នកឯងបានសិលអញ្ចឹងសុំសិលពីអាត្មាលោកក៏ឲ្យពុទ្ធំសរណង្គិឆាមិដូចអាត្មាសោតដូចអាត្មាថាមិញហ្នឹងដូចអាត្មាឲ្យមិញហ្នឹងដូចលោកតាអាចារ្យឲ្យថាតាមអញ្ចឹងណាដល់តែពេលគាត់សុំតាមប្រសងអញ្ចឹងទៅដល់តែចុងក្រោយលោកថាមិញលោកថាសៃលេអ្នកសុគតឹងយន្តិសៃលេអ្នកភោគសម្បទាសៃលេអ្នកនៅពុទ្ធឹងយន្តិតាសមាសីឡើងវិសោតទៅនេះឯងត្រូវរក្សាសិលឲ្យបរិសុទ្ធកុំឲ្យសៅមងឡើយហើយយកទៅប្រាប់ដល់អ្នកផ្ទះផងតែនេះបានទៅសិលប្រុចបានសាត់ហើយទៅបានសិលឯងដល់ទៅពេលអញ្ចឹងត្រឡប់ទៅផ្ទះវិញដល់ទៅពេលទៅអូសប្បាយចិត្តហ្នឹងញឹមអញ្ញើមអញ្ចឹងទៅម៉ែក្មេងនឹងភ័ក្រនឹងពូដដឹងនោះឃើញកូនប្រសាទៅអញ្ញឹមអញ្ញើមស្មានតែបានសត្វច្រើនទៅដល់សួរអីណាសត្វមិនក៏អត់ឃើញសត្វរត់ដល់ធ្លាប់តែឃើញរឿយឃើញអីឡើងជ្រើចជ្រែកដៃជ្រើចជ្រែកស្មាដល់ទៅពេលបរោះនឹងថាថ្ងៃនេះអត់បានសត្វទេអ្នកម្ដាយយតែខ្ញុំបានរបស់ល្អគឺសិលអីណាសិលនៅណាសិលនៅណាសិលនឹងល្អមិនទៅហ៊ីអ្នកម្ដាយធ្វើតាមខ្ញុំអរិយសាតាមពិបាណាគុំសម្រាប់សត្វអតនីទានាគំលួយទ្របពេញដល់ទៅចុងក្រោយគាត់សូត្រថាសៃលេនសុខតឹងយន្តិនោះបានសម្បត្តិសុខក៏ប្រុសសិលសៃលេនភោគសម្បត្តិបានទ្របសម្បត្តិក៏ប្រុសសិលសៃលេននៅពតឹងយន្តិបានព្រះនិព្វានរួចផុតចាកទុក្ខក៏ប្រុសសិលហ្នឹងណាអ្នកម្ដាយអេអញត្រូវការទេអញត្រូវការប្រសាទទេឯណាទ្របសម្បត្តិនោះមិនគុំមិនឃើញសួរអញ្ចឹងដល់តែពេលសួរចុះសួរឡើងមានណាបរោះហ្នឹងមិនដឹងធ្វើម៉េចអេខ្ញុំអត់ដឹងដែរដឹងថាទ្រព្យសម្បត្តិហ្នឹងយ៉ាងម៉េចដឹងថាព្រះនិព្វានហ្នឹងយ៉ាងម៉េចទេប៉ុន្តែលោកឲ្យខ្ញុំមកអញ្ចឹងម្ដាយក្មេកនោះខំស្អាដល់ពេលនេះគូទៅដឹងហ្នឹងខំទាំងអស់គ្នា
ថ្ងៃនេះអត់កើតទេបើមិនបានសាត់ទេអញឲ្យឈប់ឲ្យជួបកូនឲ្យលើកលះជាមួយកូនឲ្យលើកលះគ្នាហើយសល់នឹងយកពីណាវិញយកពីណាយកពីណាមកត្រូវយកទៅនឹងវិញទៅអត់ចង់បានសល់នឹងឯងប្រហែលនឹងយកទៅណាវិញយកទៅឲ្យលោកវិញបើមិនយកទៅឲ្យលោកនឹងវិញមិនបានសាត់មកទេគឺប្រាច់កូនអត់ឲ្យអត់ឲ្យនៅជាមួយកូនកូនខ្លួនឯងបកើតនឹងទេទៅប្រាច់កូនដល់អញ្ចឹងដឹងគិតមិនញញោមមកយកទៅឲ្យវិញដល់យកទៅប្រាប់លោកតែកូនអើយម៉ែក្មេកកណានឹងថាគាត់ចង់បានសល់នឹងទេគាត់ចង់បានតែសាប់ទេតែគុណយកសល់នឹងទៅវិញទៅតែគុណជួយដោះសល់នឹងទៅវិញទៅដល់លោកឆ្លើយថាម៉េចលោកថាអាត្មាឲ្យគេបានដល់ទៅពេលដោះវិញដឹងដោះឲ្យម៉េចទៅជួបព្រះឲ្យទៅជួបព្រះម្ដងអុយទៅជួបព្រះនៅឯណាទៅនេះរឿងរ៉ាវនឹងវែងឆ្ងាយណាស់ញាតិញោមដើរតាមផ្លូវនឹងជួបប្រែតប្រែតទៅច្រើនពួកណាស់បាត់ចាំពេលខ្ញុំបិណ្ឌមកនឹងសំដែងរឿងប៉ែតមកសំដែងកាត់កាត់ដើម្បីឆាប់ចប់ខាងឆាននឹងបញ្ចុកអើហេវើយមកមកនេះដល់ពេលអញ្ចឹងទៅក៏នឹងឯងទៅជួបព្រះឯណាទៅដល់ទៅជួបព្រះព្រះអង្គសំដែងពធជ្រះថ្លាញាតិញោមមានរូបនិស័យជាមួយព្រះម៉ែក្មេងក៏លើកមកជួបគូតដឹងចូលស្ដីការនោះក៏លើកការបួសហ្មងញាតិញោមចូលបួសក្នុងសាសនាពុទ្ធនោះបួសហើយមានណបប្រតិបត្តិធម៌បប្រតិបត្តិធម៌បប្រតិបត្តិអានទៅបានសម្រេចធម៌ជាន់ខ្ពស់ទៅញាតិញោមវិញហ្នឹងរឿងសិលអញ្ចឹងអ្នកដែលបានរក្សាសិលអ្នកដែលជ្រះថ្លាជាមួយធម៌នោះគឺល្អអញ្ចឹងញាតិញោមល្អណាស់ល្អណាស់ហ្នឹងហើយល្អណាស់ញាតិញោមមានសិលញាតិញោមមានធម៌នោះគឺល្អណាស់អាត្មាចង់ឲ្យញាតិញោមចាស់ចាស់ហ្នឹងមកមកនេះប្រមាថទៀតចុះថាចាស់ចាស់ហើយនឹងធ្វើមិនក៏ដោយញាតិញោមអាត្មាទេសនាអាត្មាច្រើនតែផ្ដាំថាកុំគិតអីច្រើនពេកញាតិញោមកូនគេជូនក្តីកូនគេមិនជូនក្តីកុំខឹងកូនហើយមានលុយជូនក៏ដោយមិនជូនក៏ដោយមិនខឹងកូនទេហ្នឹងហើយសម្លឹងមើលឲ្យទៅស្រួលទៅទុកលុយកន្លែងណាចាំថ្ងៃណាមួយលួចទាំងអស់មកមុខវាអបាច់យាយយាយដាក់អមាត់ទៅឲ្យសើចខ្លះឡើងណាស់ដល់ពេលអញ្ចឹងទៅក៏ចាស់ចាំទៅមានធម៌មានអាដល់តែពេលយើងមានធម៌មានអាពេលដែលយើងរៀបនឹងស្លាប់ទៅញាតិញោមពិចារណាឃើញធម៌អាអ្នកដែលជ្រះថ្លាជាមួយនឹងធម៌នោះគឺព្រោះនោះញាតិញោមស្ដាប់ព្រះធម៌ទៅគឺព្រោះជក់ចិត្តណាស់ចង់តែស្ដាប់ធម៌ចាស់ចាស់ខ្លះហ្នឹងហ្នឹងហើយចង់តែស្ដាប់ធម៌ទេដូចជាណន្តយៈឧបាសកអញ្ចឹងឬក៏ធម្មិកឧបាសកអាត្មាជារៀងផ្លេចទៅពេលដែលគាត់រៀបស្លាប់ហ្នឹងឲ្យកូនទៅតាមលោកកូនឯងទៅតាមលោកមកកូនឪពុកចង់ស្ដាប់ធម៌ណាដល់ទៅពេលលោកនិមន្តទៅដល់លោកកំពុងតែថ្វាយជានៅធម៌ហ្នឹងស្រាប់តែទេវតាញាតិញោមមកទទួលគាត់ទៅឋានសួគ៌ប៉ុន្តែយើងមើលអត់ឃើញទេឃើញបានតែគាត់ម្នាក់ទេដល់តែពេលលោកកំពុងសោតសោតប្រាប់លោកប្រាប់ទេវតាថាឲ្យឈប់គាត់តែប៉ុណ្្នឹងលោកក៏ឈប់ទៅលោកឈប់មុនទៅវត្តអស់ទៅដឹងខ្លួនឡើងក៏សួរកូនថាកូនលោកទៅណាអស់ហើយពុកឯងថាឲ្យលោកឈប់ឥឡូវលោកទៅវត្តអស់ហើយអត់ទេកូនឪពុកប្រាប់ថាឲ្យឈប់នឹងឈប់ឲ្យទេវតានឹងកំអាលមកយកឪពុក
ឪពុកចង់ស្រាប់ធម៌សិនឃើញទេអ្នកដែលគេជ្រះថ្លាជាមួយធម៌នោះគឺគេព្រោះមកជាមួយធម៌នោះមិនដូចញាតិញោមទាំងអស់គ្នាព្រោះជាមួយនឹងបត់រីមិចណាពីលេងហ្នឹងណាហ្នឹងហើយព្រោះណាញាតិញោមដល់ទៅពេលអញ្ចឹងទៅឃើញទេអ្នកដែលមានសិលអ្នកដែលមានធម៌ទោះបីជាខ្លួននឹងនៅជាមនុស្សក៏ដោយទេវតាគេស្រឡាញ់ណាស់គេចង់បានទៅនៅជាមួយគេណាស់អញ្ចឹងបានជាអាត្មាចង់ឲ្យញាតិញោមនឹងរក្សាសិលឲ្យបរិសុទ្ធរឿងលុយកាក់គឺជារឿងក្រៅញាតិញោមសំខាន់ឲ្យមានចិត្តនឹងបរិសុទ្ធរក្សាធ្វើម៉េចឲ្យបានមួយយប់មួយថ្ងៃបើមិនបានទាំងអស់ទេគឺមួយយប់មួយថ្ងៃចាំមើលភ្ជុំប៉ុណ្ណាអាត្មាដកការពិសោធន៍ចាំមើលអាត្មាយកលុយនឹង20000ដុល្លារដាក់ក្លោងទ្វារខាងនេះ10000ដាក់ក្លោងទ្វារខាងនេះ10000ដុល្លារម្នាក់ដាក់ក្លោងទ្វារខាងនោះ10000ដុល្លារដាក់ក្លោងទ្វារខាងនេះ10000ដុល្លារចាំមើលអាត្មាដាក់កាមេរ៉ាយាយណារើសយាយហ្នឹងឯងសល់អត់បរិសុទ្ធទេចាំគាត់ដាក់កប៉ាល់ទៅទាញកប៉ាល់គាត់យកពីគាត់វិញថាលួចអាត្មាទេអាត្មាដាក់កសោតទេគាត់មិនឲ្យបាត់បើចាយដល់ឯងរឿងមួយដេកដាក់បាក់កាសតិចទៅរឿងអាឆានបាក់កាសប្រឡេកទៅអុញបាត់ឈឹងដឹងយាយណាយក10000ដុល្លារស៊ីផុយហ្នឹងហើយអញ្ចឹងទេវតាគេចង់បានទៅនៅជាមួយណាស់ញាតិញោមគេស្រឡាញ់អ្នកមានសិលណាស់ដូចព្រាហ្មណ៍ម្នាក់ហ្នឹងអញ្ចឹងទីបំផុតញាតិញោមទៅណាទៅឋានសួគ៌ទេវតាគេមកទទួលទៅឋានសួគ៌ឃើញទេអ្នកដែលមានសិលអ្នកដែលមានធម៌ហ្នឹងគឺទេវតាគេស្រឡាញ់គេចង់បានទៅនៅជាមួយគេណាស់ហើយបើយាយយាយណាមួយថ្ងៃមួយថ្ងៃគាត់ទៅជេរកូនទេវតាគេអត់ចង់បានទេគាត់ទៅល្អូដាក់កូនទេវតាគេអត់ចង់បានទេនឹងហើយត្រូវមានចិត្តឲ្យបរិសុទ្ធកូនគេជូនក្តីកូនគេមិនជូនក្តីធ្វើម៉េចមកវត្តមានលុយខ្លះអត់លុយខ្លះចឹងចិត្តមកទៅញាតិញោមបើថាអត់មានអីធ្វើទេក្រាលអាសនៈប្រគិនលោកជួយបោះសាលាជួយបោះមុខកត់អីតិចតួចទៅអាហ្នឹងក៏ប៉ុនមហិមាដែរញាតិញោមមិនបាច់ចាំបាច់ថាអូអត់លុយទៅវត្តកើតលោកណាទៅអត់កើតលោកអាត្មាឲ្យទៅកើតនឹងហើយបតាមតាមការឡាយផងតែលុយញាតិញោមខ្លះហ្នឹងមានទស្សនៈមួយថាឲ្យទៅទៅវត្តដឹងទៅអស់លុយឲ្យទៅស្គាល់លោកដឹងទៅអស់លុយអាត្មាអត់ដឹងថាលោកណាស្គាល់លោកណាអស់លុយបើសម្រាប់អាត្មាអាត្មាចង់សម្ដែងថាចង់និយាយជាសាធារណៈថាសម្រាប់អាត្មាស្គាល់ញោមណាក៏ដោយស្គាល់អាដាមណាក៏ដោយស្គាល់ជំទាវណាក៏ដោយអាត្មាមិនដែលចេះទៅសុំលុយគេហើយក៏មិនមែនដឹកនាំគេឲ្យក្រដែរអារឿងក្រមិនក្រវាអាស្រ័យនៅលើកំណត់របស់យើងទេបើយើងអត់ចេះគិតទេអានឹងវាក្រហើយជួនកាលប្រពន្ធអង្គុយលេងវាប្តីគិតទៅផឹកអត់មានគិតរផងហើយដល់ទៅពេលក្រមកចោលព្រះពុទ្ធសាសនាព្រះពុទ្ធព្រះអង្គសំដែងតាព្រះអង្គឲ្យយើងខំរតាព្រះអង្គឲ្យយើងខំទុកតាព្រះអង្គសំដែងធម៌4យ៉ាងដែលធ្វើឲ្យមនុស្សនឹងមានបាននោះមើលព្រះអង្គមិនបង្រៀនណាព្រះអង្គបង្រៀនប៉ុន្តែញាតិញោមខ្លះគាត់អត់ធ្វើតាមព្រះដល់តែអត់ធ្វើតាមព្រះក្រដល់តែក្រទៅចោលព្រះពុទ្ធសាសនាថាមកពីកាន់ព្រះពុទ្ធសាសនានឹងឯងបានក្រតាមពិតមែនទេញាតិញោមពុទ្ធបរិស័ទទាំងឡាយអញ្ចឹងជាទីបញ្ចប់ក្រនតែចង់បញ្ជាក់ថាធ្វើម៉េចញាតិញោមណាគ្មានវត្តណាសំណាងដោយវត្តយើងទេអាត្មាដូចអាត្មាធ្លាប់និយាយថាអាត្មាដើរទេសនានឹងច្រើនណាស់ហើយវត្តក៏អាត្មាធ្លាប់បានទៅកសាងច្រើនដែរអត់មានវត្តណាមានសំណាងដូចវត្តបតីដីយើងទេញាតិញោមហ្នឹងហើយ
បានប្រគៀននំបញ្ចុកលោកឆាន់ហើយបានស្ដាប់ធម៌ទៀតនោះទោះបីនំបញ្ចុកមិនឆ្ងាញ់ក៏ដោយក៏លោកខំប្រឹងសម្ដែងធម៌ឲ្យប្រុសដែរឃើញទេហ្នឹងហើយក្រោយពីហ្នឹងមានទេអត់មានវត្តណាសម្ដែងធម៌ឲ្យសិលបតាអាត្មាគិតមើលដូចជាមានតែប្រមាណគាត់យើងហ្នឹងហើយឲ្យបើទៅខាងអាត្មាឈឹងមកខ្ញុំថ្ងៃសិលឡើងគាត់ទៅប្រគៀនចង្ហាន់ឲ្យប្រយតបាត់អស់អញ្ចឹងវត្តយើងមានសំណាងណាអញ្ចឹងញាតិញោមធ្វើម៉េចប្រសាសល់ឲ្យបានបរិសុទ្ធដើម្បីជាប្រយោជន៍ទៅកាន់ឋានសួគ៌ទីបំផុតព្រះនិព្វានសមអនុមោទនីការចូលរួមដល់អាវាតមាតនេះក៏សន្និបាតតែចប់មុនបញ្ចប់ជូនពរញាតិញោមពុទ្ធបរិស័ទទាំងអស់សូមឲ្យបានបុណ្យបានកុសលស្មើស្មើគ្នាសមអនុមោទនីការចូលរួមដល់អាវាតមាតនេះក៏សន្និបាតតែចប់ដោយសង្ខេបប៉ុណ្ណេះអីវាងសាធុសាធុសាធុជូនពរញាតិញោមបង